ចោលខាងក្នុងនឹងឯងប្រញ្ញត្តិយមអាត្មាមិនអាចថតច្បាស់បានឬក៏មិនអាចថតយូរបានទេប្រញ្ញត្តិយមនេះនឹងឯងប្រកន្លែងមិញហ្នឹងគឺជាកន្លែងដែលតម្កល់នៅព្រះកេសធាតុមួយសរសៃព្រះកេសធាតុមួយសរសៃហ្នឹងគឺអាចកម្រើកបានណាញាតិយមប៉ុឲ្យមានពណ៌មានពន្លឺរស្មីព្រិចព្រិចព្រិចនៅក្នុងនឹងនឹងបតាមធិរៈចាស់ចាស់ធ្លាប់ប្រាប់មកនេះជាព្រះចេតិយពោធិតថោងតែជាព្រះចេតិយមានអាយុកាលចាស់ជាងគេនៅក្នុងប្រទេសភូមាបតាមដឹងលើថាកសាងក្នុងសតវត្សទី3ប៉ុឥឡូវនេះគណៈធម្មយត្រាទេពធីតាបការណងគុណចាស់គ្រប់ព្រះអង្គញាតិញោមគ្រប់រូបគ្រប់គ្នាបាននិមន្តយើងជើញមកដល់ចេតិយនេះហើយដែលដឹកនាំដោយព្រះវិរិយៈធម្មញ្ញានបើសួតគង់នៅវត្តឋានគាត់លេខ1រាជធានីភ្នំពេញនិងដឹកនាំក្រុមដើរនៅភូមិដោយព្រះសច្ចបណ្ឌិតហំហនជាបច្ចអដេកាវ័នកម្ពុជារៀងសីនៃប្រទេសភូមាញាតិញោមឥឡូវយើងកំពុងតែធ្វើដំណើរចូលទៅខាងក្នុងបើហើយផ្លូវចូលទៅនឹងគឺឡើងក្រហមឆ្អិនឆ្អៅហើយស្អាតញាតិញោមបើលក្ខណៈពិសេសនៃប្រទេសភូមាបច្ចេកដីដែលគេកសាងគេធ្វើនឹងគឺភាគច្រើនគេធ្វើពណ៌ដូចមាសបើពណ៌ក្រហមប៉ុន្តែបើនៅស្រុកលង្កាប្រទេសលង្កាគេធ្វើចេតិយពណ៌សវិញណែទៅតាមរចនាបថទៅតាមចំណងចំណូលចិត្តប្រទេសមួយមួយចឹងណាបើតែបើខ្មែរយើងរាល់ចេតិយនីមួយនីមួយសម្បូរទៅដោយក្បូរក្បាច់រចនាចម្លាក់ស្នាដៃពពកបរោះខ្មែរយើងវិញណែអាហ្នឹងទៅតាមរចនាបថទៅតាមចំណងចំណូលចិត្តរបស់ប្រជាជនរបស់ប្រទេសនីមួយនីមួយចឹងណាបើហើយនេះយើងកំពុងតែដើរចូលទៅគោរពបូជាព្រះកេសធាតុមួយសរសៃបើហើយអាត្មាមានអីទេបើមានតែកសែងយកទៅបូជាប្រកេសធានពោះចេតិយនេះគឺតម្កល់នៅប្រកេសធានមួយសរសៃផងដែរបើហើយតាមដឹងបុថេរៈចាស់ចាស់ដែលនៅប្រទេសភូមាលោកធ្លាប់មានសន្និការថាព្រះកេសធានមួយសរសៃនឹងគឺអាចកម្រើកបានណាញាតិញោមបើហើយមានពណ៌មានពន្លឺរស្មីព្រិចព្រិចព្រិចនៅក្នុងនឹងបតាមបុថេរៈចាស់ចាស់ធ្លាប់ប្រាប់មកហើយឥឡូវនោះខាងក្នុងក៏ចោលខាងក្នុងនឹងឯងប្រញ្ញត្តិយមអាត្មាមិនអាចថតច្បាស់បានឬក៏មិនអាចថតយូរបានទេប្រញ្ញត្តិយមនេះនឹងឯងប្រកន្លែងមិញហ្នឹងគឺជាកន្លែងដែលតម្កល់នៅប្រកេសធានមួយសរសៃបើហើយអាត្មាសូមអធិស្ឋានផងដែលមិនបានថតយូរពីព្រោះអាញ្ញត្តិយមច្រើនយើងទៅគ្រប់បូជាបានម្នាក់មិនតិចមិនតិចទេតែយើងនៅយូរពេកអ្នកក្រោយក្រោយមកស្ទះអញ្ចឹងណាបើហើយឥឡូវវត្តជុំវិញបច្ចេកដីពោធិតថោងនេះគឺមានប្រជាជនភូមានៅគ្រប់ទិសគ្រប់ទីអង្គុយលក្ខណៈកពតកពតអញ្ចឹងទៅហើយអាត្មាស្មោះណាគេអង្គុយធ្វើអីបើតាមពិតគេអង្គុយថ្វាយគុំអង្គុយគោរពបូជាឲ្យសោតធัวបើហើយទីនោះក៏សោតធัวលឺអញ្ញែញ៉ៃអីដែរគឺសោតធัวខ្សាប់ខ្សាប់ប្រកបទៅដោយសេចក្តីរីករាយទៅដោយសេចក្តីជ្រះថ្លាអញ្ចឹងទៅបើហើយតាមកញ្ចក់នីមួយនីមួយនេះគឺជាវត្ថុបុរាណគេហ្នឹងដូចជាបច្ចេកដីដូចជាគេកសាងអំពីមាសអំពីប្រាក់ហ្នឹងគេដាក់ក្នុងទូកញ្ចក់ហ្នឹងបើហើយបន្ទាប់មកនេះរូបគំនូដែលតពស័កនឹងផលិកាទទួលបានប្រកេសធាតទាំង8សរសៃអំពីព្រះសម្មាសម្ពុទ្ធជាម្ចាស់មកពីប្រទេសឥណ្ឌាបើនេះក៏គេគូជារូបជាតំណាងប្រវត្តិសាស្ត្រនៃប្រកេសធាតមកនៅប្រទេសភូមានឹងដែរហើយសូមបញ្ជាក់ផងដែរថាតពស័កនឹងផលិកាដែលបានប្រកេសសធានពីព្រះសម្មាសម្ពុទ្ធពីប្រទេសឥណ្ឌានោះមកហ្នឹងគឺជាជនជាតិម៉ុនហើយតពស័កផលិកៈហ្នឹងជនជាតិម៉ុនហ្នឹងបើយើងនិយាយអំពីពូជម្បោម៉ុនពូជម្បោខ្មែរយើងគឺជាសាច់ជាឈាមជាមួយគ្នាទេក្នុងសម័យនោះហ៎បើអ្ន
អ្នកខ្លះថាខ្មែរយើងខ្មែរមនអ្នកខ្លះថាមនខ្មែរអ្នកខ្លះថាខ្មែរយើងជាមួយភូមិមៀនហ្នឹងគឺជាប់ផ្សាយជាប់អំបោគ្នាធ្លាប់ធ្វើជាតឡងនឹងគ្នាទៀតផងញាតិយមអានឹងបើតាមប្រវត្តិសាស្ត្រនឹងពងសាវតាខ្មែរយើងបានសរសេរបានមានមកកន្លងមកបើណានឹងមានប៉ុណ្ណឹងទេញាតិយមបើបានគោរពបូជាថ្វាយគុំចេតិយពោធិថោងដែលជាចេតិយមានអាយុកាលចំណាស់ជាងគេហើយនឹងតម្កល់នៅព្រះកេសធានព្រះអង្គមួយសរសៃប៉ុណ្ណាដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាញាតិញោមអ្នកទស្សនាអ្នកមើលអ្នក like អ្នក share comment ក្នុងវីដេអូអាត្មាទាំងអស់គ្នាប៉ុណ្ណាសូមបងអោនកាយវិជាចិនគោរពបូជាដូចញាតិញោមបានទៅថ្វាយគុំគោរពបូជាដោយផ្ទាល់ដែរសូមរីករាយបានដល់កុសលបាននៅបនស្មើស្មើនឹងអាត្មាផងប៉ុណ្ណាសូមអនុមោទនា